ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងនិទានរឿងឲ្យបងប្អូនស្ដាប់ក្រមចំណងជើងថារឿងបុរសនិងផ្លែអូលឹកដំណាលថាមានបុរសម្នាក់ដើរវង្វេងក្នុងព្រៃធំរកផ្លូវមុខផ្ទះវិញមិនឃើញដាច់បាយអស់កម្លាំងគាត់ក៏ហាវហត់ឃ្លានបាយនិងស្រេកទឹកយ៉ាងខ្លាំងដើរឆ្លងព្រៃមួយទៅព្រៃមួយជាច្រើនថ្ងៃទីបំផុតគាត់ក៏ទៅដល់ចំការអូលឹកមួយយ៉ាងធំសប្បាយចិត្តខ្លាំងណាស់គាត់រត់យ៉ាងលឿនចូលក្នុងចំការលើកផ្លែអូលឹកមួយបំរុងនឹងហូបស្រាប់តែឃើញផ្លែអូលឹកមួយផ្សេងទៀតធំជាងក៏ទម្លាក់អាតោចោលរត់ទៅលើកអាធំបំរុងនឹងហូបទៀតស្រាប់តែឃើញអូលឹកមួយធំជាងនេះទៅទៀតក៏ទម្លាក់អាតោចរត់ចាប់អាធំគាត់ធ្វើបែបនេះជាច្រើនសារដល់ភាពលោតលន់របស់គាត់រហូតដល់ទីបំផុតគាត់ក៏ដាច់ពោះស្លាប់ទៅតែរឿងនេះទីនេះគឺចង់ទូលមានពីអ្វីដល់បងប្អូនជាបានផានដីទាំងមូលក៏ដោយក៏មកគ្រប់គ្រាន់ដែរ2ត្រូវចេះពេញចិត្តចំពោះអ្វីដែលមានសិនសិនបង្កើតនៅអ្វីដែលខ្លួនចង់បាន3ភាពលោភលន់នាំឲ្យមនុស្សវង្វេងវង្វាន់លែងយល់ពីស្ថានភាពខ្លួនឯងសូមអរគុណបងប្អូនបងប្អូនចិត្តរៀងទៀតខ្ញុំសូមបងប្អូនចូលចិត្ត Subscribe និងផងបាយ